គឺជាមិត្តតែឥឡូវវាជាសត្រូវអាឆ្កែកន្ទុយគ្មានឲ្យត្រៀមខ្លួនហើយឬនៅទិញមកឈូសមកផងទុកឲ្យអញអ្នកនាំទៅអូកឲ្យយកទៅកប់ដាក់ឲ្យចំកណ្ដាលផ្លូវពីមុនវាគឺជាមិត្តតែឥឡូវវាជាសត្រូវអាឆ្កែកន្ទុយគ្មានឲ្យត្រៀមខ្លួនហើយឬនៅទិញមកឈូសមកផងទុកឲ្យអញអ្នកនាំទៅអូកឲ្យយកទៅកប់ដាក់ឲ្យចំកណ្ដាលផ្លូវសម្ដីដូចជាអាចរឹកវាដូចសម្រាមចូលចិត្តតែ story ផុសពាក្យនៅឌៀមដាមឃើញអញមិនមាត់បន្តវាកាន់តែឡើងចាំងក៏ដួយម៉ែថោកទៀបតែគេឲ្យឲ្យប៉ុន្មានសម្ដីដូចជាអាចរឹកវាដូចសម្រាមចូលចិត្តតែ story ផុសពាក្យនៅឌៀមដាមឃើញអញមិនមាត់បន្តវាកាន់តែឡើងចាំងក៏ដួយម៉ែថោកទៀបតែគេឲ្យឲ្យប៉ុន្មាន អានេះ ក្រពើវង្វេងបឹងជីងពីស្ទឹងមកចូលទន្លេឃើញអាណាខ្ពស់បន្តិចវាមានចិត្តចំណែនគេពីមុនវាគឺជាមិត្តតែឥឡូវមិនមែនទេព្រោះអានឹងវាថោកទាបក៏ដួយម៉ែត្រូវបេម៉ាត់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 ឲ្យចំកណ្ដាលមាត់ទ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 ាត់ឲ្យចំកណ្ដាល។